ខ្ញុំបានមាន Note 9តម្លៃពិសេសសម្រាប់បងប្អូនមកគឺ Note 9 Grade A ស្អាតតែម្ដងដែលមានតម្លៃត្រឹមតែ350ដុល្លារថ្ងៃទី1ដល់ថ្ងៃទី13បាទវិធីការនេះគឺឱកាសបុណ្យអុំទូកបាទប្រតិទិនបុណ្យអុំទូកឈានចូលមកដល់ហើយមាញ់តែតិចផ្ដល់តម្លៃពិសេសជូនមកគឺតម្លៃត្រឹមតែ350ដុល្លារ Note 9 Grade A ស្អាតតែម្ដងអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការ Note 9បាទគឺ128G 6G បាទផ្ដល់ជូនតម្លៃពិសេសតែ350ដុល្លារទេនឹងមានតម្លៃ330ដុល្លារសម្រាប់បងប្អូនយកស្ទើរខ្លាំងតិចតិចទេបាទលក់តែ310ទេអញ្ចឹង Note 9មាន3តម្លៃបាទមាន310 330និង350ដុល្លារចុះបងប្អូនសួរថាចុះអា 8G បាទ 512G នឹងតម្លៃប៉ុន្មានបាទ 8G 512G សម្រាប់បងប្អូនដែលជាវបាននៅហាងម៉ាញ់នេតិចបាទផ្ដល់ជូនតែ370-380ដុល្លារទេអញ្ចឹង 8G នឹង 128G ខុសគ្នាប្រហែលជា20ដុល្លារទៅ30ដុល្លារអាស្រ័យទៅលើស្អាតនិងមិនស្អាតអញ្ចឹងបងប្អូនអាចជ្រើសរើសបានបាទមានពណ៌ Gold បាទនេះគឺពណ៌ Gold នេះ Grade A តែ 356G 128G សម្រាប់បងប្អូនដែលចង់បានបាទពណ៌ផ្កាឈូកនេះបាទក៏ពណ៌បៃស្វាយ6G 128G ក៏ផ្ដល់ជូនត្រឹមតែបាទតម្លៃពិសេសផ្ដល់ជូនត្រឹមតែ350ដុល្លារទេនឹងពណ៌ខ្មៅបាទពណ៌ខ្មៅនេះក៏មានដែរប៉ុន្តែมันមានច្រើនទេសម្រាប់បងប្អូនត្រូវការបាទ350ដុល្លារដូចគ្នាបាទ 6G 128G អញ្ចឹង Note 9បាទចែកចេញជា3តម្លៃគឺ310ដុល្លារស្ទើរតិចតិចទេនិង330ល្មមសម្រាប់ Grade A ស្អាតគឺ350ដុល្លារនឹងសម្រាប់បងប្អូនដែលត្រូវការបានតម្លៃមួយទៀតគឺតម្លៃបងប្អូនមកគឺតម្លៃ 512G គឺ 8G 512G បាទមាញ់នៅទីស្មាតហ្វូនផ្ដល់ជូនត្រឹមតែ380ដុល្លារក្រិត A ស្អាតតែម្ដងអញ្ចឹងតម្លៃ Special សម្រាប់បងប្អូនមកនេះគឺបាទពណ៌ខៀវដែលមានតម្លៃត្រឹមតែ308ក្រិត A ស្អាតតែម្ដងកុំភ្លេចបាទអញ្ជើញជឿទាំងអស់គ្នាគឺបាទស្អាតមែនតើណាបងកុំភ្លេចជួយ Share បាទវីដេអូនេះផងខ្ញុំបានមកតិចជួបគ្នានៅពេលក្រោយ